្លែងសៀមរាបម្ដងម្ដងធ្លាប់តែឃើញគេជីកកអង្គុយជុំជុំគ្នាចង់រកកន្លែងជួលដូចគេប៉ុន្តែអត់ដឹងទៅជួលនៅណាហើយថ្លៃនឹងប្រមាណហើយគេត្រូវការឯខ្លះដូច្នេះហើយថ្ងៃនេះខ្ញុំចង់ណែនាំកន្លែងជួលកង់អង្គុយមួយកន្លែងនៅខេត្តសៀមរាបតែខ្ញុំឲ្យមកជាយួយហើយលើកនេះតំតែរកបានហើយទៅជួលផ្ទាល់ហើយទទួលបានបទពិសោធន៍ល្អៗជាច្រើនហើយថ្ងៃហ្នឹងខ្ញុំនឹងប្រាប់វាទៅកាន់អ្នកទាំងអស់គ្នានៅទីតាំងរបស់គាត់គឺនៅផ្លូវធំជិត Pop Street ងាយស្រួលរកមែនតើចាំខ្ញុំដាក់ Google Map នៅលើ Description ឲ្យនៅទីនេះមានកង់អង្គុយថ្មីៗជាច្រើនចង់មកម្នាក់ឯងក៏បានមកជាក្រុមក៏មានកង់ជួលគ្រប់ដែរហើយតម្លៃវិញគឺ10ដុល្លារក្នុងមួយកង់សម្រាប់ការជិះមួយថ្ងៃកង់អង្គុយនៅទីនេះគឺល្អៗស្រួលជិះជីផ្លូវឆ្ងាយផ្លូវចិត្តគឺមិនបាច់ព្រួយបារម្ភអីទេសម្រាប់ការខូចគឺមិនងាយខូចទេហើយសាមពេញអាចជិះបានរហូតដល់65គីឡូម៉ែត្រហើយបើជិះទៅដល់ទីណាខូចវិញអ្នកគ្នាអាចខលទៅគាត់ដើម្បីឲ្យទៅជួយដល់ទីនឹងបានគាត់ក៏មានមួកការពារថ្មីៗល្អៗសម្រាប់ទុកឲ្យយើងពាក់តែសម្រាប់កង់អង្គុយនេះយើងអាចពាក់ក៏បានអត់ក៏បាននិយាយពីពួកគាត់វិញគឺរួសរាយខ្លាំងមែនទែនចង់ជួជាថ្ងៃក៏បានជាអាទិត្យក៏បានជាខែក៏បានសម្រាប់ការជួលគាត់ត្រូវការតែអត្តសញ្ញាណប័ណ្ណរបស់យើងនឹងម្នាក់ទេក្នុងមួយក្រុមក៏អគុយនេះគឺខ្ញុំជីហើយគឺស្រួលហើយសម្រាប់ល្បឿនក៏មិនយឺតដែរវាអាចជីបានរហូតដល់35គីឡូម៉ែត្រក្នុងមួយម៉ោងបានហើយមួយទៀតយើងអាចជីផ្លូវកង់ក៏បានជាផ្លូវម៉ូតូឡានផ្លូវធំនឹងក៏បានដែរពិសេសគឺផ្លូវចៀតយើងនៅតែអាចជីទៅមុខបានរហូតដោយសារតើកង់គួយយើងរៀងតូចសម្រាប់អ្នកចង់សក់គីឡូវិញយើងក៏អាចជួលកង់ទាំងនេះហើយធាក់ដោយមិនបាច់ប្រើគួយក៏បានដែរដូច្នេះអ្នកនាងអាចធាក់ជុំវិញវងធំលេខបានកន្លែងគាត់ស្រួលត្រង់ថាយើងអាចយកពីព្រលឹមបានម៉ោង 5-6 បានហើយបើសិនជាអ្នកនាងផឹកដាច់យប់អីយកទៅលេតអីអាចយកទៅឲ្យគាត់យឺតម៉ោង 8-9 ក៏បានដែរមកអាគួយវិញគាត់ត្រៀមឲ្យមួយពេញសម្រាប់ជីកតែម្ដងមិនចាំបាច់ញ៉ៃញ៉ៃជួលហើយទៅរកកន្លែងសាទេហើយបើសិនជាជួលច្រើនថ្ងៃគាត់ក៏មានធៀមជាឆ្នាំងសាឲ្យអ្នកគ្នាទុកសាឬក៏បើអត់ចង់សាទេអ្នកគ្នាអាចជីកកង់អង្គុយនឹងមកកន្លែងគាត់ដើម្បីផ្លាស់ប្ដូរអង្គុយតែម្ដងអ្វីដែលខ្ញុំឆ្លាញ់ជាងនេះគឺកង់អង្គុយគឺមានប្រដាប់ចាប់ទូរស័ព្ទអញ្ចឹងយើងអាចចាប់ទូរស័ព្ទសម្រាប់ទុកមើល Google Map ឬក៏ថតលេងក៏បានដែរអញ្ចឹងវាផ្ដល់ភាពងាយស្រួលនៅតាមផ្លូវគឺយើងអាចមើលផ្លូវបណ្ដាជីកបណ្ដាក៏បានតែបើមើលយូរពេកអាចជីកចូលគុំព្រៃការជីកកង់អង្គុយគឺវាល្អសម្រាប់ជួយទៅដល់បរិស្ថានដ៏ស្អាតនៅសៀមរាបនេះដោយវាមិនបានបញ្ចេញនូវជាតិពុលហើយនឹងបានចូលរួមការកាត់បន្ថយនៃការឡើងកម្ដៅនៃផែនដីផងដែរពិសេសការកាត់បន្ថយនៅថ្លៃចំណាយពេលយើងទៅលេងម្ដងម្ដងព្រោះយើងអត់ត្រូវចាក់សាំងម៉ូតូដោយការជួលម៉ូតូទេអញ្ចឹងអ្នកដែលមានបំណងទៅលេងសៀមរាបហើយចង់ជួលកង់អង្គុយ complex share video នេះទុកដើម្បីពេលណាដែលយើងទៅលេងយើងមានកន្លែងស្រាប់ហើយ complex mention មិត្តភ័ក្តិអ្នកគ្នាឲ្យទៅសម្រាប់ត្រៀមទៅដើរលេងនៅសៀមរាបអរគុណអ្នកគ្នាដែលបានមើលវីដេអូនេះ Bye bye ជួបគ្នានៅវីដេអូក្រោយ